ព្រឹកមួយមេទាបាននាំកូនរបស់ខ្លួនចេញមកលេងនៅខាងក្រៅមេទាបាននាំកូនទាំងអស់ទៅលេងក្នុងសួនផ្កាខាងមុខផ្ទះបន្ទាប់ពីដើរលេងបែកញើសមេទាក៏នាំកូនទាំងអស់របស់ខ្លួនទៅហែលទឹកលេងក្នុងបឹងមួយនៅតាមផ្លូវមេទាបានប្រាប់ណែនាំកូនទាទាំងអស់ឲ្យហែលក្បែរខ្លួនជិះវៀងហែលទៅឆ្ងាយដាច់ពីគេឯងព្រោះវាអាចបង្កគ្រោះថ្នាក់ផ្សេងដោយយថាហេតុកូនទាទាំងអស់នាំគ្នាងូតទឹកលេងយ៉ាងសប្បាយរីករាយបន្តិចក្រោយមកស្រាប់តែមានកូនទាមួយឈ្មោះថាកាបវាហែលទៅឆ្ងាយពីគេឯងវាចង់ទៅលេងកន្លែងផ្សេងទៀតវាមិនស្ដាប់ពាក្យណែនាំរបស់មេទាឡើយព្រំពេជ្រនោះស្រាប់តែមានព្យុះមួយបក់បោកយ៉ាងខ្លាំងទឹករលកបានរុញកាបទៅកណ្ដាលទន្លេតែម្នាក់ឯងចំណែកមេទាបាននាំកូនដែលនៅក្បែរខ្លួនរត់ឡើងមកលើគោកទាន់ពេលវេលាធ្វើឲ្យផុតពីគ្រោះថ្នាក់ប៉ុន្តែបាត់កាបចំណែកឯកាបវិញត្រូវបានទឹករលករុញច្រានទៅលើគុម្ពស្មៅមួយកណ្ដាលទន្លេតែម្នាក់ឯងមេទានិងកូនបានដើររកកាបតាមបណ្ដោយទន្លេដោយភាពទុក្ខព្រួយកាបទុំលើពំនុកស្មៅដោយភាពភិតភ័យយ៉ាងខ្លាំងវាស្រែករកមេឲ្យជួយខ្លួនខណៈនោះក៏មានកង្កែបមួយក្បាលអើតចេញពីទឹកសួស្ដីកូនទីកុំភ័យចាំបងជួយជូនឯងទៅគោកវិញរីឯកាបបានលើបែបនេះវាអរណាស់អរគុណហើយបងកង្កែបដោយសារតែបានកង្កែបជួយទីបំផុតកាបក៏បានជួបជុំគ្រួសារគេវិញចាប់តាំងពីពេលនោះមកកាបតែងតែស្ដាប់និងធ្វើតាមពិទូមានរបស់មេទាជានិច្ចដែលធ្វើឲ្យគ្រួសាររបស់កាបរស់នៅដោយមានសេចក្តីសុខ